ម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមនាំអារម្មណ៍អ្នកទាំងអស់គ្នាមកជួបជាមួយនឹងបងប្អូនស្រីឆោវីដែលគាត់នឹងរៀបចំខ្លួនបង្ហាញជូននៅទម្រង់សិល្បៈមួយដែលគាត់អភិរក្សចំណុចសំខាន់គឺគាត់ចង់ឲ្យពុកម៉ែបងប្អូនដែលជាកូនខ្មែររក្សានិងបន្តវេនជាការពិតណាស់ភាគច្រើនយល់ថាទម្រង់ល្ខោនបាសាក់គឺជាសិល្បៈដែលមហាជនផ្ដល់ទីផ្សារចំពោះតែកម្មវិធីបុណ្យនានានៅតាមទីជនបទស្រុកស្រែចំការក៏ប៉ុន្តែទម្រង់នេះយើងអាចផ្ដល់ឱកាសឲ្យពួកគាត់បង្ហាញសមត្ថភាពបានសឹងតែគ្រប់កម្មវិធីទៅហើយហើយអ្វីដែលកាន់តែសំខាន់នោះគឺការចូលរួមនិងលើកកម្ពស់ព្រោះថានេះជាទម្រង់ដែលយើងត្រូវការការពារនិងអភិរក្សណាស់ការលើកឡើងរបស់បងអូនស្រីឆោវីប្រមាណម៉ាត់ធ្វើឲ្យខ្ញុំនឹកស្រណោះណាស់គាត់បាននិយាយថាខ្ញុំចង់ឲ្យទម្រង់មួយនេះមានការចូលរួមលើកស្ទួយដើម្បីឲ្យសិល្បករមានចំណូលហើយមិនបោះបង់អាជីពបន្ទាប់ពីរៀបចំខ្លួនរួចរាល់ហើយគឺគាត់ធ្វើដំណើរតាមដងផ្លូវដើម្បីឆ្ពោះទៅកាន់មុខព្រះបរមរាជវាំងអសារតែថ្ងៃដែលយើងថតនោះគឺចំនឹងថ្ងៃចាចម្រើនបច្ចុប្បន្នរបស់សម្ដេចយាយចាដូច្នេះបងអូនសូមធ្វើរឿងនេះមួយគាត់ដែរនេះឯងថតមើលអូនហ្នឹងគេហៅអីគេយាមួយល្ខោនទូល្ខោនសាក់ហ្មងដល់ហើយត្រូវទីអីយាមិនទូយាឯងទូឯងទូឯងប្រុសមិនស្អីប្រុសណាចាគឺថាពេលនោះដែរគាត់ជួនមែនតែនបងអូនស្រីថតរូបជួបជាមួយនឹងแฟนអ្នកដែលគ្រប់គ្រងលខោនភាសាចាថតស្រាប់តែកំជ្រួចចាផ្ទុះឡើងតែម្ដងចាសម្រាប់ការគ្រប់គ្រងនិងទស្សនាកុំភ្លេច like និង share វីដេអូនេះផងចាសសូមអរគុណ